សម្រាប់អ្នកក្អកស្គមក្អករាំរៃយើងអាចយកផ្សិតដើមផ្ចឹកផ្សិតដើមសក្រំនិងផ្សិតដែលវាដុះនឹងគល់ច្បកចុះវាដុះនឹងគល់ច្បកនៅគល់ដើមសក្រំនិងគល់ដើមផ្ចឹកអញ្ចឹងយើងយកផ្សិតទាំង3ប្រភេទហ្នឹងយកមកហាលឲ្យស្ងួតហើយដាំទឹកហូប